មកដឹងរោគសញ្ញាចំនួន 5 នៃកូវីដប្រភេទថ្មី អូមីក្រុន ដែលប្រភេទចាស់មិនអាចដូចនោះ បងប្អូនជាទីគោរពរាប់អាន យើងងាកមកមើលរោគសញ្ញាមួយចំនួន ដែលបងប្អូនត្រូវតែចាំត្រូវតែដឹង ពីព្រោះថានៅពេលបច្ចុប្បន្ននេះ កូវីដអូមីក្រុន ចាប់ផ្ដើមរីករាលដាលចូលសហគមន៍ កាន់តែច្រើនឡើងហើយ ពិតជាមានការព្រួយបារម្ភមែនទែន ដូច្នោះបងប្អូនប្រជាពលរដ្ឋទាំងអស់ ត្រូវតែចូលរួមសហការពាក់ម៉ាស់រក្សាកម្លាតនិងគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការនានារបស់ក្រសួងសុខាភិបាលវាពិតជាលឿនខ្លាំងណាស់បន្ទាប់ពីប្រមាណថ្ងៃជាប់គ្នាអំពីបញ្ហាជំងឺ ក៏កើនឡើងបីករណីបន្ថែមទៀតឡើងដល់4ករណីនៅក្នុងថ្ងៃទី10ខែមករាឆ្នាំ2022ក៏ឡើងរហូតទៅដល់10ករណីបន្ថែមទៀតពិតជាលឿនមែនទែនដែលយើងពិតជាមានការព្រួយបារម្ភខ្លាំងណាស់ចំពោះជំងឺកូវីដអូមីក្រុងនេះដូច្នោះបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់នាំគ្នាទៅចាក់វ៉ាក់សាំងបង្ការជំងឺកូវីដឲ្យបានគ្រប់គ្រប់គ្នា ការរាតត្បាតកាន់តែខ្លាំងឡើងរហូតចាប់ផ្ដើមមានការព្រួយបារម្ភដោយសារតែបន្ទាប់ពីប្រសិទ្ធភាពនៃវ៉ាក់សាំងនៅក្នុងការពារសាប្រៀងកាយនៃមេរោគប្រភេទអូមីក្រុងចំពោះពិភពលោកទាំងមូលដែលត្រូវបានកាត់បន្ថយដែលមេរោគនេះក៏រីករាលដាលកាន់តែងាយស្រួលនិងលឿនជាងមុនថែមទៀតផងលោកដុកទ័រម្នាក់ដែលមានឈ្មោះថា លោកបានបង្ហាញអំពីរោគសញ្ញាចំនួន 5 នៃជំងឺកូវីដអូមីក្រុងដែលជំងឺកូវីដដទៃមិនអាចដូចដែលខុសពីជំងឺកូវីដដទៃដាច់ស្រឡះដោយសារតែយើងនឹងអាចអង្កេតបានដោយតទៅនេះទី 1 រមាស់កតែមិនឈឺកមានន័យថាយើងរមាស់ច្អូចៗៗនៅត្រង់បំពង់ករបស់យើងតែមិនមានការឈឺកទេនិងទី 2 ក្អកស្ងួតមានន័យថាយើងក្អកញឹកញាប់ប៉ុន្តែមិនមានលក្ខណៈមានស្លេស្មមានអ្វីទេគឺស្ងួតចេះតែម្ដងទី 3 ហត់នឿយអស់កម្លាំងយើងមានអារម្មណ៍ថាហត់នឿយអស់កម្លាំងនិងទី 4 ឈឺសាច់ដុំស្រាលនិងទី 5 បែកញើសនៅពេលយប់រោគសញ្ញារបស់វាពេលថ្ងៃអត់ធ្វើទុកទេ តែពេលយប់ធ្វើទុកឲ្យយើងនឹងបែកញើសស្អិតតែម្ដងនេះហើយជារោគសញ្ញាអូមីក្រុងជាងនេះទៅទៀតអ្នកស្រាវជ្រាវក៏បានកត់សម្គាល់ឃើញថាភាគច្រើននៃជំងឺកូវីដដែលឆ្លងប្រភេទអូមីក្រុងគឺមិនងាយបង្ហាញរោគសញ្ញានៅពេលយើងឃើញនៃក្លិនឬក៏បាត់រសជាតិផ្លាស់ប្ដូររសជាតិដោយប្រភេទដេលតានោះទេទោះបីជាយ៉ាងណាក៏ដោយ រហូតមកទល់នឹងពេលនេះវាគ្រាន់តែសមមតបឋមប៉ុណ្ណោះការពិតយ៉ាងណានៅតែត្រូវរងចាំស្រាវជ្រាវពិតប្រាកដនិងព័ត៌មានគ្រប់គ្រាន់និងគ្រប់ជ្រុងជ្រោយបន្ថែមទៀតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like